ប៉ាសេអត់ទៅបន់ទឹកខ្វាយទល់បងយកបានលីឱកាសបន្ទុក2-2មកជួយប៉ាសេឲ្យទៅលីលីអាយោប៉ាសេឲ្យទៅម៉ាប់ជួយអាយយឱកាសបន្ទុក4-2លីប៉ាសេឲ្យទៅជ័យអូប៉ាសេឲ្យទៅម៉ាប់ជួយអូយម៉ាតោះតោះតោះសេវាលើកដំបូងចេញពីបង្គោលក្រហមបានអ្នកឲ្យទឹកចាញ់ក្រៅមកបន្ទុក0ស្មើសេវាទៅពីម៉ាប់ឆ្វេងចូលថ្នាក់របស់ឆ្វេងប៉ាសេឲ្យទៅបន់ដឹកជាប់បាំងកែបានប៉ាសេឲ្យទៅបន់ដឹកមកក្របទៀតលើបាំងនោះអូហយបងស្គាល់ខ្ញុំបាទបាទបាសេវាបន្តចេញពីម៉ាប់ឆ្វេងបន្ទុក0ស្មើបើអត់តន់ចូលមកដៃទេបងប្អូនប្រិមិត្តបាទចូលមកដៃបានមួយបន្ទុកបាសេឲ្យទៅលីបាទលីបោកបាទស្មាត់ឆ្វេងស្មានតវៃបាទបោកស្មាត់បោកបាទទទួលបានលីបាទបាសេវាចេញពីបណ្ឌិតបណ្ឌិតស្រាស្រាចូលថ្នាក់របស់ទាប៉ាសេឲ្យទៅម៉ាប់ឆ្វេងអាយយប៉ាសេឲ្យទៅលេជាប់បាំងកែបានឆ្លងប៉ាសេឲ្យទៅម៉ាប់ឆ្វេងអាយ៉ាអាយ៉ាអាយយយកបានលីអាយយលវេលវ៉ាប៉ាសេទៅម៉ាប់ឆ្វេងតជាប់បានលីឱកាសបន្ទុក1-2បាត់ដេតវ៉ៃចាញ់ក្រៅបាអូហយម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅចូលត្រោដើមេបាទប៉ាសេឲ្យទៅបន់ដិតខ្វាយទល់បងយកបានលីឱកាសបន្ទុក2-2ម៉ាប់ឆ្វេងអាយយោបាទទៅហើយ2ម៉ាប់ឆ្វេងបន្ទុក4-0ចូលថ្នាក់លីប៉ាសេឲ្យទៅលីលីអាយោយកបានម៉ាប់ឆ្វេងទៅប្រៃបាត់ទៅហើយបាទតោះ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 បងប្អូនប្រៃមិត្តយើងមក 3K 10 ដុល្លារពីបងយីម KC បារីករីដែលគឺ0-4សេវាចេញពីបណ្ឌិតចូលថ្នាក់ទៀប៉ាសេឲ្យទៅជ័យជ័យបាំងបែអូយលោតបាំងដល់ដល់3បងប្អូនប្រិមិត្តមានតែឲ្យខាងបណ្ឌិតវាយជាលើកទី2បាទទស្សនាជាបន្តទៀតបាទ 3K0 បាទសេវាចេញពីបណ្ឌិតស្រាស្រាចូលថ្នាក់ជ័យប៉ាសេឲ្យទៅម៉ាប់ឆ្វេងវាយបំបែកបាំងអូហូយបាទបងសៃសុំសូនតិចបងម៉ាប់មាន sponsor ដែរអត់មានបងមានបាទមិនខ្វះទេ sponsor បាទនៅទីនេះក៏មាននៅតាមគេហដ្ឋានក៏មានដែរគឺគាត់តេមកបាទសេវាបន្តទៀតបងប្អូនប្រិមិត្តយើងមក 2K.9 បាទសេវាចេញពីម៉ាប់ឆ្វេងបន្តទៀតបាទសេវាត្រៀមចេញពីម៉ាប់ឆ្វេងតោអើយ5-1អូហូយ5-1បន្ទុកនោះបងប្អូនប្រិមិត្តយើងបាទសម្រាប់បកកិច្ចកម្មអាចារ្យចុះភេ
បាទសេវាទៅពីម៉ាប់ឆ្វេងបន្ទុក5ទល់នឹង1ទៅពីម៉ាប់ឆ្វេងចុះធ្នាក់លីបាទសេអោយទៅលីលីបោះយកបានបាទសេអោយទៅម៉ាប់ឆ្វេងឆ្លងបាទឆ្លងទៅស៊ីណាដាក់ផ្លឹបមកបាទសេវាត្រៀមចេញពីបណ្ឌិតបាទបណ្ឌិតទៅប្រឡោះណាចូលថ្នាក់ជ័យបាទសេអោយទៅជ័យអោជាប់បានកាបានអើយបាទបើយើងក្នុងចំណោម100 200នាក់ហ្នឹងក៏យើងរត់លឿនជាងតាក់ជាងពីម្នាក់ដែរបាទសេវាមកពីបណ្ឌិតចូលថ្នាក់ជ័យបាទសេអោយទៅម៉ាប់ឆ្វេងបាទបច្ច័យកទេសលឺបាងសតបាទអរគុណបងប្អូនប្រិយមិត្តទស្សនិកជនផងដែរសម្រាប់ការឧបត្ថម្ភជាស្តាជាសេវាត្រៀមចេញពីម៉ាប់ឆ្វេងចូលថ្នាក់របស់លេប៉ាសេឲ្យទៅបានដិតវាយទូលបានយកបានលេប៉ាសេឲ្យទៅម៉ាប់ឆ្វេងចាញ់ក្រៅបាត់ទៅអើយអូហយបាទតាក់ក្រវាញ់បាទនឹងឲ្យបងបាទម្ចាស់ត្រាងតាក់ក្រវាញ់បាទតាក់ក្រវាញ់សັດបាទសេវាបន្តចេញពីបណ្ឌិត3ទល់នឹង5បន្ទុបាទសេវាមកពីបណ្ឌិតស្ទើរប្រអប់មកចូលថ្នាក់ជ័យលេខប៉ាសេផ្ទាត់ជុំរៀមមកជ័យវាយកំតិចបាំងបាទអេឡងជ័យបាទសេវាទៅទីម៉ាប់ឆ្វេង6ទល់នឹង3តោចោលធ្នោបណ្ឌិតបាទសេអោទៅស៊ីណាអូហយអូហយបងប្អូនប្រិមិត្តយើងបាទសេវាទៅទីម៉ាប់ឆ្វេងពន្ទុ7ទល់នឹង1អឺទល់នឹង3បាទសេវាទៅឲ្យពីម៉ាប់ឆ្វេងចូលធ្នោស៊ីណាបាទសេអោទៅលេបោះយកបានម៉ាប់ឆ្វេងលេម៉ាត់អោបោះទៅយកបានវិញបាទសេអោទៅអូស៊ីណាស៊ីណាអឹមសាមីបណ្ឌិតពុស័ត3ទល់នឹង7បាទសេវាមកឲ្យពីបណ្ឌិតចូលកញ្ញាំជ័យប៉ាសេអោយទៅម៉ាប់ឆ្វេងអាយយឱកាសបន្ទុក4 2លេមូនទល់នឹង7បន្ទុកអូចាប់តែយកមកច្រឡំជើងគ្នាបាទមកខាងគោមកខាងកបៃបាទសេវាមកពីបណ្ឌិត4ទល់នឹង7បាទសេវាត្រីមកឲ្យពីបណ្ឌិតចូលធ្នោរបស់ទាលេខវីដេអូប៉ាសេអោយទៅម៉ាប់ឆ្វេងវាយអត់ឆ្លងទេ5ទល់នឹង7បន្ទូវ៉ាវបាទ5ទល់នឹង7បន្ទូបងប្អូនប្រិមិត្តបាទទស្សនាជាបន្ត6ទល់នឹង7បាទសេវាចេញពីបណ្ឌិតបាទសេវាត្រីមកហើយពីបណ្ឌិតទៅប្រឡោះណាចូលអញ្ញាំទាបាទសេអោទៅម៉ាប់ឆ្វេងវាយចូលធ្នោអាយូវ៉ាវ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 មុនយើងបាទអឹមសែនមែនតើបងប្អូនប្រិមិត្តយើងមកជ័យនឹងម៉ាប់សង្វាក់គ្នាណាស់បាទ 3K.5
10 ដុល្លារយកពីតាក់ជើងទាបើបងសនពៅបើ 3K.5 10 ដុល្លារយកពីតាក់ជើងទាតោះតោះបងប្អូនប្រិយមិត្តយើងបបុកឡើងបុកឡើងពឺថាពឺបើ 3K.5 10 ដុល្លារបើសេវាត្រៀមចេញពី map ឆ្វេងបាទ7ទល់នឹង6បាទទស្សនាជាបន្តទៀតបើសេវាទៅហើយពី map ឆ្វេងទៅប្រឡោះណាបងប្អូនប្រិយមិត្តទៅប្រឡោះណាបាទសេវាទៅហើយពី map ឆ្វេង map ឆ្វេងទៅចូលថ្នាក់សេរាបាទសេអោទៅបត់ទៅអូហូបាទតោះបាទទស្សនាជាបន្តទៀតបងប្អូនប្រិយមិត្តសេវាជិះពីបណ្ឌិត6ទៅ7ចូលកញ្ញាមរបតាបាទសេអោទៅម៉ាប់ឆ្វេងបាំងពេលតលេងបាំងល្អណាស់បាទឥឡូវនេះគេដូរសេវាមកខាងម៉ាប់ឆ្វេងបាទថ្ងៃនេះគឺក៏ក្រើកស្រុកបាកាបាទតតទស្សនាជាបន្តទៀតបងប្អូនប្រិយមិត្តយើងបាទ 4K0 សេវាចេញពីបណ្ឌិត6ទៅ7ចូលថ្នាក់តាបាទសេអោទៅជ័យអូយបាទល្អមែនតើបងប្អូនប្រិយមិត្តយើងមកពីជ័យបាទគឺល្អមែនតើបាទកលិចមកទស្សនាការប្រកួតរបស់យើងវិញបាទសេវាទៅពី map ឆ្វេង map ឆ្វេងទៅប្រឡោះណាទៅហើយពី map ឆ្វេងចូលកញ្ញាលេអត់នៅទេអត់នៅទេបងប្អូនប្រិយមិត្តយើងបាទអត់នៅទេ8ទល់នឹង6ពិន្ទុវ៉ាវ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 ល្អមើលជក់ចិត្តមែនតើថាបងខ្ញុំនៅក្នុងពេក I love label បាទហើយបច្ចុប្បន្ននេះគឺតែម្សិលមិញម្សិលមួយថ្ងៃនឹងខលមកខ្ញុំគេនិយាយធ្វើ MN ខ្ញុំថានិយាយយើបាទបាទទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តសេវាទៅពីបណ្ឌិតចូលកញ្ញាជ័យប៉ាសេឲ្យទៅជ័យមួយក្របនេះជាប់បាំងស៊ីណាបាត់ទៅហើយសេវាទៅពីបណ្ឌិតចូលថ្នាក់របស់តាក្រវ៉ាញ់ប៉ាសេទៅម៉ាប់ឆ្វេងអូយលោកទីបាទខ្វាយខ្វាយបាទសេវាបន្តទៀតបងប្អូនប្រិមិត្តចេញពីម៉ាប់ឆ្វេងដល់បន្ទុក8ទៅ7លោកបលដែលសារតែឡាយអត់ឡើងម្សិលមិញបានមក0.2នឹងបាទទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តសេវាចេញពី map ឆ្វេង map ឆ្វេងតាក់ពីលេបាត់ទៅហើយបាទ8ទៅនឹង7បាទទិញលេ2 10បាទបើសិនខ្ញុំទៅមានតែទិញខ្លាញ់ប្រុសដូចគ្នាចាំខ្ញុំណែនាំតាក់ជើងទាឲ្យទៅគេបាទសេវាត្រៀមចេញពីបណ្ឌិតបន្ទូ7ទៅនឹង8ចូលថ្នាក់ map ឆ្វេងមកវិញប៉ាសេអោទៅ map ឆ្វេងបោះអូយបណ្ឌិតតាមមិនទាន់ទេបាទបណ្ឌិតតាមមិនទាន់ទេបងប្អូនប្រិមិត្តយើងមកហ្វីបងប្អូនបាទសេវាត្រៀមលោតចេញពី map ឆ្វេងមកចូលថ្នាក់បណ្ឌិតប៉ាសេអោយទៅស៊ីណាជាប់បាំងចេញក្រៅបាត់ទៅហើយបាទស៊ីណាបណ្ឌិតពិន្ទុ7ទៅ9បាទសេវាទៅហើយពីបណ្ឌិតទៅប្រឡោះណាចូលកណ្ដាលញ៉ាំរបស់ជ័យប៉ាសេអោយទៅម៉ាប់ឆ្វេងអូយមួយក្របនេះធ្ងន់ណាស់
បាទហើយបាទដឹងទេណាបាទរីករាយទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តពន្ទុបាទ9ទល់នឹង7បាទសេវាមកពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងចូលថ្នាក់លេប៉ាសេឲ្យទៅស៊ីណាបាទខ្ពស់ខ្ពស់ដូចគ្នាបាទសម្រាប់ខាងបាក់ការនេះគាត់លេងគាត់យកបាក់អាយអើយកុំឲ្យប៉ះបងកុំឲ្យប៉ះបងច្រត់ដៃមកប៉ះគេបាទបាទឥឡូវនេះគឺសេវាត្រៀមចេញពីមាត់ឆ្វេងចូលកញ្ញាមលីប៉ាសេឲ្យទៅលេវាយចេញក្រៅបាទអូហើយបាទ10ទល់នឹង7បន្ទូបាទ10ពីមិត្តយើងប៉ាសេវាត្រៀមចេញពីបាទស្មាត់លីទៅពីលីចូលថ្នាក់ជ័យប៉ាសេឲ្យទៅម៉ាប់ជួយចូលថ្នាក់លីប៉ាសេឲ្យទៅស៊ីណាបាទប៉ាសេទៅម៉ាប់ជួយសេវាត្រៀមចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅប្រឡោះណាបន្ទុ11ទល់នឹង7សេវាមកពីម៉ាប់ឆ្វេងចូលថ្នាក់បណ្ឌិតប៉ាសេឲ្យទៅលេយូបោកដល់ហើយអណារងសាក់បាទខាងខ្ញុំក៏ច្បាស់ដែរអរគុណបងអាតាលីអ៊ីតាលីបាទឈ្មោះក្បាច់ឡើងអញ្ចឹងបាទហ្នឹងហើយបាត់គូវៀងប៉ោះបងបាទសេវាបន្តចេញពីម៉ាប់ឆ្វេងបាទសេវាមកពីម៉ាប់ឆ្វេងមកហើយចូលកញ្ញាំបាទសេឲ្យទឹកអូយបាទបាំង1បោកត្រាវែបាំង2បោកខ្សែត្រង់បាទលីនេះគឺអឹមសែនសេវាបន្តត្រៀមចេញពីម៉ាប់ឆ្វេងបាទ12ទល់នឹង9បាទ12ទៅនឹង9សេវាមកពីម៉ាត់ឆ្វេងចូលកញ្ញាមលីបាទសេឲ្យទៅបន់ដិតវាយអូយបាទបែកបាំងបាត់ហើយបាទតោះបាទសាវរីប៉ូលីសមកហើយបងសៃបាទពូខុនបាទដាក់បាកាត់បាទសេវាមកហើយពីម៉ាត់ឆ្វេងបាទមកប្រឡោះណាចូលថ្នាក់ស៊ីណារៀងមកវៃបន្តិចប៉ាសេឲ្យទៅស៊ីណាអូយបាទចៃណាក់វៃបាទអញ្ចឹងគឺរៀងពន្លឺរៀងក្រន់បាទជាងនៅខាងនេះបាទរីករាយនឹងទស្សនាជាបន្តទៀតសេវាចេញពីម៉ាប់ឆ្វេង14ទល់នឹង10បាទផ្ដាច់បានទេផ្ដាច់បានឬអត់ពីម៉ាប់ឆ្វេង14ទល់នឹង10បាទសេវាមកហើយពីម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងមកចូលថ្នាក់ស៊ីណាប៉ាសេឲ្យទៅស៊ីណាបាទស៊ីណាអុកធ្ងន់ប្រពូនស្មើល្អដូចគ្នាតែខាងពោសាត់ចាញ់នឹងម៉ាប់ឆ្វេងបាទគឺចាញ់សវិសណាបាទសវិសម៉ាប់ឆ្វេងគាត់អស់ជាងតែបើបាំងខាងពោសាត់គាត់បាំងល្អជាងខមមិនរបស់បងប្អូនយើងទេបាទសេវាបន្តចេញពីបណ្ឌិតពន្ទុ10ទល់នឹង14បាទសេវាទៅពីបណ្ឌិតចូលកញ្ញារបស់ជ័យបាទសេឲ្យទៅម៉ាប់ឆ្វេងបាទលើ
កបាំងសតហើយបាទលើកបាំងសតហើយបងប្អូនប្រិយមិត្តយើងសុំ 3K.5 បានឬអត់បាទបងពឿនបាទស៊ីវៃល្អមិនដល់ចុះបាំងទេបាទឥឡូវនេះគឺសេវាបន្តទៀតបងប្អូនប្រិយមិត្តបាទសេវាត្រៀមចេញពីម៉ាប់ឆ្វេងបងប្អូនយើងមកសាទមកសាទឹះមកសាទឹះជើងបាទសេវាមកពីម៉ាប់ឆ្វេង14ទល់នឹង10ចូលទៅញ៉ាំលីបាទសេអោទឹះសេអាយ៉ាអោកាបដាឆើចូលថ្នាក់យុយតាមតាន់អើចប់សេចក្តីបងប្អូនប្រិយមិត្តយើងបានអ្នកទទួលបានជ័យជំនះគឺខាងម៉ាប់ឆ្វេងដោយពិន្ទុ15ទល់នឹង10ពិន្ទុអរគុណបងប្អូនប្រិយមិត្តសម្រាប់ចំណាយ